អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដំណឹងបន្ទាន់សម្តេចតេជោប្រកាសឲ្យផ្អាករៀបចំអាពាហ៍ពិពាហ៍ដល់ថ្ងៃទី16ខែធ្នូនឹងអំពីវនាវឲ្យកាត់បន្តថយការធ្វើដំណើរចេញក្រៅផ្ទះ យង8សារសំលេងរបស់សំដេចដាជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលក្រុមការងារយើងទៅនឹងទទួលបាននៅពេលថ្មីថ្មីនេះគឺសំដេចដាជោបានប្រកាសអោយអភិបាលរាជធានីភ្នំពេញនិងលោកអភិបាលខេត្តសៀមរាបធ្វើសកម្មភាពជាបន្តដោយធ្វើការផ្អាកចំពោះការជួបជុំ ដល់មានមនុស្សច្រើននិងផ្អាកការរៀបចំអាពាហ៍ពិពាហ៍ចាប់ពីថ្ងៃទី1ខែធ្នូដល់ថ្ងៃទី15ឬថ្ងៃទី16ខែធ្នូឆ្នាំ2020គូបញ្ជាក់ផងដែរថាយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020នេះក្រសួងបានរបកឃើញករណីវិជ្ជមាន វិរុស COVID-19 ថ្មីចំនួន8នាក់ពាក់ព័ន្ធព្រឹត្តិការសហគមន៍28វិជ្ជការដែលធ្វើឲ្យចំនួនអ្នកមានផ្ទុក COVID-19 សរុបទាំងអស់ចំនួន14នាក់ចាចាប់ពីថ្ងៃទី1ខែធ្នូឆ្នាំ2020នេះតទៅដល់ថ្ងៃទី16ខែធ្នូសម្តេចតេជោហ៊ុនសែនបានចេញសេចក្តីប្រកាសឲ្យផ្អាកទាំងស្រុងនៃការ ធ្វើកម្មវិធីជួបជុំឬអាពាហ៍ពិពាហ៍និងកម្មវិធីផ្សេងផ្សេងដែលមានការប្រមូលផ្ដុំមនុស្សច្រើនវាមានហានិភ័យខ្ពស់ក្នុងការចម្លងមេរោគ COVID-19 ដូច្នេះប្រសិនបើបងប្អូនមានកម្មវិធីត្រូវរៀបចំនៅពេលខាងមុខនេះសូមពញាពេលសិនតើដោយសារតែ COVID កំពុងរាតត្បាតក្នុងសហគមន៍យើង ជាហើយតេកតងនឹងពរមមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមດ້ານពរមមីជាបន្តទៀតដែលតេកតងទៅនឹងចាប់ពីថ្ងៃទី30នេះតទៅមិនបាញ់ឲ្យកូនចៅទៅរៀនទេក្រសួងឲ្យសាលារដ្ឋຫວាកងធំហើយលើកលែងតែពីឋានៈពលនាំកាលពីវេលាម៉ោង10:00នឹង2នាទីយប់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020នេះ នៅលើទំព ور ផ្សព្វផ្សាយរបស់ក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីប្រកាសណែនាំថ្មីមួយស្ដីពីការបញ្ចប់ឆ្នាំសិក្សា2019និង2020សម្រាប់គ្រឹះស្ថានសិក្សាសាធារណៈសេចក្តីណែនាំនោះមានន័យសេចក្តីបញ្ចប់ឆ្នាំសិក្សា2019 2020ឬយើងនិយមហៅធម្មតាថាវគ្គក្រុមធំនោះ សម្រាប់គ្រឹះស្ថានសិក្សាសាធារណៈនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020ហើយបព្វេសនកាលឆ្នាំថ្មីជូនកងវិញនិងប្រព្រឹត្តទៅនៅថ្ងៃទី11ខែមករាឆ្នាំ2021រីឯការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាបឋមភូមិឌីក្លូមវិញត្រូវប្រព្រឹត្តទៅដោយការក្រុមទុកដដែលដោយអនុវត្តតាមវិធាននការសวัสดิភាពណែនាំដោយក្រសួងសុខាភិបាល ចំពោះសាស្ត្រាទី12វិញក្រសួងបានបញ្ជាក់ក្នុងសេចក្តីណែនាំថានឹងត្រូវបន្តរៀនសូត្រដើម្បីត្រៀមប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិឬបាក់ឌុបដែលនឹងប្រព្រឹត្តទៅក្នុងសកម្ម័យប្រឡង21ធ្នូឆ្នាំ2020នេះគូបញ្ជាក់ផងដែរថាក្រសួងអប់រំយុវជននិងកីឡាកំណត់បែបនេះដើម្បីជីវៀងការឆ្លង Covid-19 ចូលក្នុងសាលារៀននិងរិទ្ធរ iel ដាល់ក្នុងសហគមន៍ ចារពេលនេះគ្រឹះស្ថានអប់រំសាធារណៈទូទាំងប្រទេសគឺអូវៃវ៉ាកងធំហើយចាប់ពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020នេះតទៅរហូតដល់ថ្ងៃទី11ខែមករាឆ្នាំ2021ទើបចូលរៀនវិញសង្ឃឹមថាអូវៃវ៉ៃនឹងល្អប្រសើរឡើងចាប់ពីពេលនេះតទៅហើយអូវៃដែលពិសេសនោះយើងត្រូវតែបន្តការប្រុងប្រយ័ត្នការពារខ្លួន ជញ្ជែងទៅណាមុខណាសូមពាក់ម៉ាស់និងធ្វើការលាងសម្អាតដៃជាមួយសាប៊ូននិងអាកុលឲ្យបានញឹកញាប់ជាទីបំផុតទៅតាមអ្វីដែលអាចធ្វើបានចូលរួមប្រឆាំងមេរោគ COVID-19 ទាំងអគ្នាចាហើយតេតតងពលរមីនេះដៃក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរកកាន់ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា